ពេជ្រសូលីកាសម្ដែងការសោកស្ដាយជាខ្លាំងក្រោយព័ត៌មានមួយបានចុះផ្សាយដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសស្វាមីរបស់អ្នកនាងបែបនេះថាប្រតិកម្មរបស់តារាស្រីកូនមួយអ្នកនាងពេជ្រសូលីកាបានធ្វើឡើងបន្ទាប់ពីការចុះផ្សាយដោយប្រើចំណងជើងថាពេជ្រសូលីកាឆេះដំតាន់ប្តីកំពុងដេកជាមួយស្រីផ្សេងសម្រាប់ចិត្តលែងលះទាំងមេផ្ទៃពោះដោយសារតែការចុះផ្សាយនេះធ្វើឲ្យ អ្នកនាងមូលិកាចេញសារព្រមានខណៈដែលព័ត៌មាននេះចុះផ្ទុយពីការពិតទាំងស្រុងពោលគឺករណីកើតឡើងចំពោះអតីតតារាចម្រៀងអ្នកនាងមូលិកានិងស្វាមីលោកម៉ានុតតែប៉ុណ្ណោះតារាចម្រៀងស្រីពេជ្រសូលីកាធ្វើមិននេះបានបង្ហាញអារម្មណ៍សោកស្ដាយនិងហួសចិត្តជាខ្លាំងក្រោយពេលដែលបណ្ដាញសារព័ត៌មានអនឡាញក្នុងស្រុកមិនសូវល្បីឈ្មោះបានសរសេរធ្វើឲ្យប៉ះពាល់ដល់កិត្តិយសស្វាមីរបស់ខ្លួនដែលផ្ទុយពីការពិត ការបង្ហោះភ្ជាប់ជាមួយនឹងអត្ថបទនិងរូបភាពនៃការផ្សាយនោះតារាចម្រៀងអ្នកនាងពេជ្រសូលីកាបានបញ្ជាក់ថាសូមអភ័យទោសទុកជាមុនបើសិនជាមានកំហុសឆ្គងក្នុងនាមខ្ញុំជាសិល្បករនៅក្នុងស្រុកមួយរូបនាងខ្ញុំពិតជាមានការសោកស្ដាយចំពោះចំណេះដឹងរបស់បុគ្គលសារព័ត៌មានមួយចំនួនទោះដែលខ្លួនជាបុគ្គលផ្សព្វផ្សាយព័ត៌មានផ្សេងៗទៅដល់សង្គមអ្នកនាងពេជ្រសូលីកាបាននិយាយបន្តថា ហេតុផលដែលខ្ញុំចង់លើកមកនិយាយនៅថ្ងៃនេះគឺមាន3ចំណុចទី1បើគ្មានចំណេះដឹងសូមកុំធ្វើជាអ្នកសារព័ត៌មានព្រោះវាធ្វើឲ្យខូចដល់ឈ្មោះអ្នកសារព័ត៌មានដទៃទៀតទី2ខ្លួនជាបុគ្គលដែលចែករំលែកដល់សង្គមបើគ្រាន់តែសរសេរចំណងជើងក៏មិនត្រូវដែរវាពិតជាអន់ជាងក្មេងរៀនឋានៈមិនតីទៅទៀតទី3កុំដោយសារតែផលប្រយោជន៍របស់ខ្លួនដល់ឋានៈមិនចេះបែងចែកអ្វីខុសនឹងត្រូវ បន្ថែមពីលើនេះអ្នកនាងពេជ្រសូលីកាបានលើកឡើងថាជាចុងក្រោយនេះនាងខ្ញុំសូមជូនដំណឹងមួយនេះទៅដល់អង្គភាពមួយនេះដើម្បីធ្វើការកែសម្រួលចំណងជើងជាបន្ទាន់សូមជម្រាបផងដែរថាការចុះផ្សាយដែលប្រើចំណងជើងខាងលើនេះគឺវាប្រជាពីការពិតព្រោះចំណងជើងរឿងពេជ្រសូលីកាប៉ុន្តែរូបភាពបែរជាអ្នកនាងមូលិកានិងលោកឆានុតទៅវិញ